សម្ដេចនាយកហ៊ុនសែនអំពាវនាវឲ្យជនរំជាតិទាំងអស់ក៏មានការផិតភ័យចំពោះការចល័តទ័ពដើម្បីការពារទឹកដីនៅខេត្តរតនគិរីមណ្ឌលគិរីនិងក្រចេះនៅកាលពីថ្ងៃទី27ខែមិថុនាសម្ដេចនាយកហ៊ុនសែនបានចេញសារជាសម្លេងអំពាវនាវឲ្យជនរំជាតិក៏មានការផិតភ័យចំពោះការចល័តទ័ពដើម្បីការពារទឹកដីនៅក្នុងភូមិសាស្ត្រខេត្តរតនគិរីមណ្ឌលគិរីនិងក្រចេះការចល័តទ័ពនេះត្រូវបានសម្ដេចនាយកហ៊ុនសែនប្រកាសថាដើម្បីកម្ចាត់ពួកភេរវកម្មតាមផ្លូវគោកនិងផ្លូវអាកាសសម្ដេចនាយកហ៊ុនសែនបានបញ្ជាក់ថាសូមបងប្អូនពលរដ្ឋដែលរស់នៅក្នុងខេត្តរតនគិរីខេត្តមណ្ឌលគិរីនិងខេត្តក្រចេះរួមទាំងអ្នករស់នៅតាមផ្លូវដែលកងកម្លាំងចល័តឆ្លងកាត់សូមកុំមានការព្រួយបារម្ភអំពីការផ្ទុះសង្គ្រាមផ្ទៃក្នុងការធ្វើដំណើរនៃកងទ័ពប្រដាប់អាវុធដែលចេញពីភ្នំពេញឆ្ពោះទៅខេត្តរតនគិរីមណ្ឌលគិរីនិងនៅតាមខេត្តក្រចេះត្បូងឃ្មុំគឺជាកម្លាំងអន្តរាគមន៍ដើម្បីជួយដល់យោធាភូមិភាគទី1ដោយសារតែការបំពានជាបន្តបន្ទាប់ពីសំណាក់យន្តហោះគ្មានមនុស្សបើកដែលយើងមិនដឹងប្រកាសប្រភពថាចេញពីកន្លែងណាដូច្នេះយើងមានតែការចាំបាច់ដើម្បីការពារនៅអធិបតេយ្យជាតិរបស់យើងដែលខ្ញុំចាត់ទុកថានេះគឺជាការឈ្លានពានហើយជាការប៉ុនប៉ងធ្វើភេរវកម្មនៅលើទឹកដីកម្ពុជាសម្ដេចនាយកបានបន្ថែមថាខ្ញុំសូមដាក់ចេញបទបញ្ជាឲ្យកងកម្លាំងនៅយុទ្ធភូមិភាគទី1សហការជាមួយនឹងកម្លាំងទាំងអស់ដើម្បីរករកអ្នកដែលលាក់ខ្លួននៅលើទឹកដីកម្ពុជាការធ្វើដំណើរទៅនេះមិនមែនត្រឹមតែពូនស្ទាក់សម្រាប់កំទេចនៅយន្តហោះគ្មានមនុស្សបើកដែលហៅថា drone នោះទេក៏ប៉ុន្តែយើងក៏ត្រូវរករកនៅកម្លាំងដែលលាក់ពូនរត់ឆ្លងកាត់ពីវៀតណាមចូលមកលាក់ខ្លួននៅក្នុងទឹកដីកម្ពុជាដែរសម្ដេចនាយកក៏បានប្រកាសអំពាវនាវដល់ប្រទេសទាំងឡាយដែលផ្ដល់ទីតាំងឲ្យ drone យន្តហោះគ្មានមនុស្សបើកចូលមកកម្ពុជាត្រូវបញ្ឈប់ជាបន្ទាន់នូវសកម្មភាពដែលមានចរិតជាភេរវកម្មប្រឆាំងនឹងអធិបតេយ្យភាពដែលមានឯករាជ្យរបស់កម្ពុជាសម្ដេចនាយកក៏បានប្រកាសអំពាវនាវឲ្យបងប្អូនជួយសហការផ្តល់ព័ត៌មានអ្នកដែលលាក់ខ្លួននៅក្នុងទឹកដីកម្ពុជាត្រូននេះច្បាស់ថាកំពុងស្វែងរកក្រុមបាក់ទ័ពនៅក្នុងប្រទេសវៀតណាមហើយអាចមកលាក់ខ្លួននៅក្នុងទឹកដីកម្ពុជាសម្ដេចនាយកហ៊ុនសែនក៏បានប្រកាសថាកម្ពុជាមានអាវុធច្រើនប្រភេទដើម្បីកំទេចដ្រូនគ្មានមនុស្សបើកហើយដែលប្រមាណយុគកន្លងមកនេះតែងតែមកបំពានអធិបតេយ្យភាពរបស់យើងហើយសម្ដេចចាត់ទុកថាជាអំពើភេរវកម្មសារអំពាវនាវរបស់សម្ដេចនាយកហ៊ុនសែនខាងលើបានធ្វើឡើងភ្លាមៗក្រោយពីសម្ដេចនាយកបានចេញបញ្ជាផ្ទាល់មាត់ឲ្យបាញ់ទម្លាក់ដ្រូនឬហៅថាយន្តហោះគ្មានមនុស្សបើកដែលបានហោះចូលទឹកដីកម្ពុជានៅខេត្តរតនគិរីជាប់ព្រំដែនវៀតណាមក្នុងសារសម្លេងនៅរសៀលថ្ងៃទី27ខែមិថុនាសម្ដេចនាយកនាយករដ្ឋមន្ត្រីបានចេញបញ្ជាឲ្យកងកម្លាំងប្រដាប់អាវុធ500នាក់និងអាវុធសម្រាប់បាញ់យន្តហោះយ៉ាងហោចណាស់200ដើមដើម្បីបាញ់ទម្លាក់ឬហៅថាយន្តហោះគ្មានមនុស្សបើកដែលបានចូលទឹកដីកម្ពុជានៅខេត្តរតនគិរីបើតាមសម្ដេចនាយករដ្ឋមន្ត្រីត្រូនសិបការនៅពេលយប់ទាំងនោះមានច្រើនហើយមិនមែនជារបស់វៀតណាមទេការចេញបទបញ្ជាឲ្យបានទម្លាក់ត្រូននេះត្រូវបានសម្ដេចបញ្ជាក់ថាដើម្បីការពារអធិបតេយ្យភាពជាតិនិងដើម្បីការពារសុវត្ថិភាពកម្ពុជានិងទាំងខាងវៀតណាមផងដែរសម្ដេចនាយកបានបញ្ជាឲ្យសម្ដេចវិជ័យសេនាទាបាញ់រដ្ឋមន្ត្រីការពារជាតិនិងអគ្គមេបញ្ជាការនៃកងយោធពលខេមរភូមិន្ទនិងជាមេបញ្ជាការដ្ឋានអង្គរក្សនិងកម្លាំងប្រដាប់អាវុធនៅខេត្តរតនគិរីមណ្ឌលគិរីនិងក្រចេះដោយយកទៅបាញ់ទម្លាក់ដ្រូនដែលបានហោះចូលមកកម្ពុជាក្នុងខេត្តរតនគិរីជាច្រើនគ្រឹះនោះចំពោះអត្ថបទព័ត៌មាននេះដែរសូមបញ្ចប់តែប៉ុណ្ណេះសូមអរគុណសូមគោរពលា